អឺខ្ញុំបញ្ជាក់ស្លាកលេខម៉ូតូគាត់ចង្កត់នឹងដែរដល់ពេលវាទាញវាទាញពីធូរខ្ញុំតលាក់ហើយម្នាក់នេះគឺធាក់ខ្ញុំចង់កណ្ដាលមកខ្ញុំហ្មងដល់ពេលខ្ញុំអោបច្កត់ម៉ូតូជាប់ហើយវាបួងចេញមកហ្មងវាបួងចេញមកទៅក៏ខ្ញុំរូតស្រែកខាងមកទំហំមកទំហំទៅក៏ពួកបងចេញមកវាជិះទៅដល់មកខាងមកទៅអូអូនឯងពេលជិះជិះមកផ្ទះហ្នឹងមិនដឹងថាពួកវាតាមអូនឯងនិយាយទៅខ្ញុំមិនដឹងទេខ្ញុំជិះមកដល់មកខាងហើយបើខ្ញុំមើលកញ្ចក់ក្រោយខ្ញុំតាមទៅក៏ខ្ញុំរូតបួងច្កត់ចូលទៅខ្ញុំរូតបួងច្កត់ចូលទៅហ្នឹងតែខ្ញុំបួងអត់ផុតខ្ញុំបួងខ្ញុំកាច់ដល់ត្រឹមហ្នឹងវាបួងវាបួងរូតមកក៏ខ្ញុំរូតបួងផ្ទះខ្ញុំបួងអត់ផុតខ្ញុំបួងបានត្រឹមកន្លែងកាយហ្នឹងអូអញ្ចឹងបានថាវាតាមបងពីក្រោយម៉ូតូបើកភ្លើងដែរម៉ូតូខ្ញុំក៏បើកភ្លើងម៉ូតូបើកភ្លើងដូចគ្នាប៉ុន្តែរូតបួងដល់ពេលខ្ញុំបួងមកដល់វាបួងមកតាមទៅខ្ញុំដឹងថាប្រហែលហើយខ្ញុំក៏រូតបួងចូលផ្ទះដល់ពេលបួងចូលផ្ទះបួងមកត្រង់កាយអូមកត្រង់កាយបួងមកត្រង់កាយធាក់បដូលយកបើសិនជាអត់ទេខ្ញុំស្រែកបាត់ទំហងបាត់ទំហងក៏ពួកបងបងគាត់ចេញមកទៅគេជិះដល់មុខខ្ញុំបើសិនជាអត់ធាក់ក៏អត់អីដែរនេះប្រហែលជាបងអាធ្លាក់ចំមុខហ្មងហ្នឹងហើយវាថាអាមួយដែលវាទាញខ្ញុំតម្លាក់ហ្នឹងគឺវាអត់វានេះវាគ្រាន់តែបួងចង្កូតម៉ូតូតែខ្ញុំអោបម៉ូតូចប់ហើយខ្ញុំទាញវាចាញ់ដល់ពេលខ្ញុំទាញចេះអាសំខាន់អាមួយលើម៉ូតូនេះគឺវាថាខ្ញុំចង់កណ្ដាលមុខអូប្លន់ហ្មងអញ្ចឹងអូឲ្យមួយក្រោយហ៎អាមួយដែលនៅលើម៉ូតូម្នាក់ទៀតគឺវាថាខ្ញុំចង់កណ្ដាលមុខហ្មងធ្លាក់ចំមុខហ្មងមិត្តយើងអស់គ្នាសាហាវមែនតើណាអូតាមដល់ជីជីប្រកដាក់ចំមុខតើដាក់ចំហ្មងណ៎ណ៎វាជីមកដល់ត្រឹមហ្នឹងហើយខ្ញុំមើលកញ្ចក់ម៉ូតូពីខាងក្រោយហ្នឹងគឺវាជីមកតាមខ្ញុំហើយតែខ្ញុំរួតបួងទៅចូលផ្ទះប៉ុន្តែខ្ញុំបួងចូលផ្ទះតោះហ្នឹងវាខ្ញុំត្រូវមុខផ្ទះនេះវាខ្ញុំត្រូវមុខផ្ទះហ្នឹងខ្ញុំមិនស្អីទេពួកបងគាត់ជីមកតាក់ទៅតួនវាជីទៅដល់មុខនេះហើយហើយលើម៉ាធីហ្នឹងគឺខ្ញុំទុកនៅជាប់នឹងចង្កេះខ្ញុំនេះចង្កេះនេះចាខ្ញុំមិនខ្វះទាញយកនិយាយទៅវាធាក់ខ្ញុំតម្លាក់ពីលើម៉ូតូហ្មងហើយខ្ញុំក៏សវាអោបម៉ូតូជាប់ហ្នឹងអាម្នាក់ដែលនៅលើម៉ូតូហ្នឹងអាមួយវាទាញខ្ញុំចាញ់អាមួយទៀតវាធាក់ខ្ញុំចាញ់មកដល់ពេលខ្ញុំបទូរប្រាក់ទៅក៏ត្រូវហើយខ្ញុំវាធាក់ធ្វើកណ្ដាលមុខខ្ញុំម៉ូតូអីគេអូនចំកណ្ដាលមុខហ្មងចាវាធាក់ចំកណ្ដាលមុខខ្ញុំធាក់ហ្នឹងធាក់ពីណាមកវិញខ្ញុំទីម្ដងធាក់ខ្ញុំទៅវាធាក់ខ្ញុំគាត់ខ្វាត់អីនៅនឹងដែរប៉ុន្តែខ្ញុំអត់នៅទេខ្ញុំមកទេអាអត់ធ្វើសកម្មភាពហើយជិះទៅខាងណាវិញណាបងក្រុមហ្នឹងទៅត្រង់រហូតមកមកណោះម៉ូតូអូនម៉ូតូម៉ាក់អីដែរអូនប្រាក់លេខប៉ុន្មានដែរបងសាក់ប្រាក់លេខ6434ណោះពេលតែ plon plon នៅចំណុចណាអូនហើយជនសង្ស័យប្រមាណអ្នកដែរ3អ្នកដែរនេះភូមិអីបងភូមិអីគេភូមិតាំងជើងស្រុកភូមិតាំងជើងស្រុកសង្កាត់ក្រាំងភ្នំណាអូនម៉ាស់គាត់មួយនឹងម៉ាស់គាត់ប្រាក់ម៉ាស់នេះដល់ជីកទៅប្រមាណណាជីកម្នាក់អីមកជីកម្នាក់អូនវិធៈវិធៈប្លន់ហ្មងណាវិធៈឲ្យដួហ្មងណាពុំទៅប្រាំងជើងស្រុកបន្តប្រាំងក្នុងខាងខាងសុកពេលហ្នឹងបើឲ្យមានបានចុចតេឡេហ៎បងអត់បានចុចតេឡេតេឡេគាត់នៅនៅចង្កេះតែប៉ុន្តែគាត់ចុចប្រហែលចុចអត់ទាន់ពេលហ្នឹងម៉ោង 2:18 នាទីយកខ្ញុំសុវ័យសាមាមកខ្ញុំឃើញខែនេះឆ្នាំ2000ពេលចុចទៅដាច់បាត់ហើយហ្នឹងឆ្ងាយករណីប្លន់ម៉ូតូអាពេលធាក់ដួលហើយវាមានធាក់ថែមហ៎បងលើកយកជីទៅហ្មងហ្មងជនសង្ស័យជីម៉ូតូអីគេដែរគូពីដែរចាសាហាវមែនតើចុះដល់មកផ្ទះហើយហ្នឹងមើលទៅឯនៅនេះភូមិហ្នឹងប៉ាចេះ20ម៉ែត្រហើយដល់ផ្ទះហើយចំណាស់ណាដែរជនសង្ស័យអូហើយជាងហ្នឹងណាយ៉ាងមិនថាអូនឯងជីមកហ្នឹងចុះដល់ផ្ទះហើយចឹងហើយណាផ្លន់ផ្លន់នៅចំណុចផ្លូវលំហ្នឹងហ៎បាយអាចអល់ទីតាំងតែដល់នេះតិចបានហ៎គីឡូមានស្នាមអីជ្រុះអីនេះសល់អីអញ្ចឹងពួកខ្ញុំប្រចាំងពេលឲ្យបងឡាយឆ្កែអង្គុយនឹងណោះយកមកឲ្យខ្ញុំទៅបង
មកយកម៉ូតូគាត់ទៅបាត់ហើយយកម៉ូតូបងប្រមាណគប2ហ្នឹងបាទបាទអូនមកហើយប្រមាណទេអូនមុននឹងបន្តិចឬមុនយ៉ាងម៉េចដែរមុននឹងហើយកន្លះម៉ោងទេបាយមិនស្រីគេជួយហេបងពេលហ្នឹងអូស្រីតែបងបងចេញមកបាទពេលពេលពេលបងបងចេញមកនេះឃើញឃើញជីទៅហេបងស្ដាយនេះបើសិនជាគាត់ចេញមុនតែបន្តិចចេញចេញទៅ20 21គ្រឿងឲ្យចាំផ្លាក់លេខផ្លាក់លេខទេផ្លាក់លេខទេថែមមក1 5គត់បងណចេញចេញមកបើឲ្យឃើញឃើញចោលនឹងជីដល់ណាទេឃើញផ្លាក់លេខតូចខាងទាំងគត់ទៅណាវិញជីតគេនេះប្រៃយំស្មើស្អីឈួគេឈួស្មីឈួអីខ្ញុំអត់ដឹងដែរអូមិនដឹងទេត្រាតា64បាត់ហើយបាត់ហើយឈៀនហ្នឹងការគ្រាហ៊ានមែនតើណាចោលនេះអីយ៉ាងចង់មកមកប្លន់ដល់មុខផ្ទះបាទប្លន់ដល់មុខផ្ទះហើយម៉ូតូមានតេឡេទៀតសាហាវមែនតើបាទម៉ូតូមានតេឡេក៏ហ៊ានប្លន់ណាម៉ូតូពួកគាត់ប្រភេទ Smart Key បាទនេះអានេះបាទខ្ញុំសុំតិចមកបាទបាទសង្ឃឹមថាសមត្ថកិច្ចមើលតាតាមរយៈកូពីខ្ញុំបញ្ជាក់ស្លាកលេខម៉ូតូគាត់ចកគាត់នឹងដែរដល់ពេលវាទៀងពីធូរខ្ញុំតលាក់ហើយម្នាក់នេះគឺធាក់ខ្ញុំចង់កណ្ដាលខ្ញុំហ្មងដល់ពេលខ្ញុំអោបចកម៉ូតូជាប់ហើយវាបួងចេញមកហ្មងវាបួងចេញមកទៅក៏ខ្ញុំរូតស្រែកខាងមកទំហំមកទំហំទៅក៏ពួកបងចេញមកវាជិះទៅដល់មុខខាងមកទៅអូអូនឯងពេលជិះជិះមកផ្ទះហ្នឹងមិនដឹងថាពួកវាតាមអូនឯងនិយាយទៅខ្ញុំមិនដឹងទេខ្ញុំជិះមកដល់មុខខាងហើយខ្ញុំមើលកញ្ចក់ក្រោយខ្ញុំតាមហ្នឹងក៏ខ្ញុំរូតបួងចកចូលទៅខ្ញុំបួងចកចូលទៅហ្នឹងក៏ខ្ញុំបួងអត់ផុតខ្ញុំកាច់ដល់ត្រឹមហ្នឹងវាបួងរូតមកក៏ខ្ញុំរូតបួងផ្ទះខ្ញុំបួងអត់ផុតខ្ញុំបួងបានក្នុងកន្លែងកាយហ្នឹងអូអញ្ចឹងបានន័យថាវាតាមបងពីក្រោយម៉ូតូបើកភ្លើងដែរម៉ូតូខ្ញុំក៏បើកភ្លើងម៉ូតូបើកភ្លើងដូចគ្នាប៉ុន្តែវាបួងមកខ្ញុំស្មានតែថាអ្នកផ្ទះនៅចិត្តហ្នឹងក៏ខ្ញុំរូតបួងដល់ពេលខ្ញុំបួងមកដល់វាបួងមកតាមទៅខ្ញុំដឹងថាប្រហែលហើយខ្ញុំក៏រូតបួងចូលផ្ទះដល់ពេលបួងចូលផ្ទះបួងមកក្នុងកាយហ្នឹងអូមកធ្វើកាយបួងមកធ្វើកាយធាក់បដូលយកបើសិនជាអត់បើសិនជាអត់ធាក់ក៏អត់អីដែរនេះប្រហែលជាបងអាធាក់ចំមុខហ្មងហ្នឹងហើយវាអាមួយដែលវាទាញខ្ញុំតម្លាក់ហ្នឹងគឺវាអត់លាក់នេះវាគ្រាន់តែបួងចកម៉ូតូទៅខ្ញុំអោបម៉ូតូចប់ហើយខ្ញុំទាញវាចាញ់ដល់ពេលខ្ញុំទាញទៅអាសំខាន់អាមួយលើម៉ូតូនេះគឺវាធាក់ខ្ញុំចំកណ្ដាលមុខអូប្លន់ហ្មងអញ្ចឹងអូអាមួយក្រោយហ៎អាមួយដែលនៅលើម៉ូតូម្នាក់ទៀតគឺវាធាក់ខ្ញុំចំកណ្ដាលមុខហ្មងធាក់ចំមុខហ្មងមិត្តយើងអស់គ្នាសាហាវមែនទែនណាតាមដល់ផ្ទះហើយម៉ូតូ Smart Key ហើយនៅតែហ៊ានប្លន់ទៀតបាទសាហាវមែនទែនពីមុនមកយើងជិះរងថ្ងៃទេបងហើយផ្លូវហ្នឹងជិះរងថ្ងៃអត់អីទេអានេះនៅក្នុងសកាត់ខាងក្នុងនេះបងណាបងបានតែដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នៅបងអូចាំមកអានេះអូអត់ទេបងបានឆ្ងាយដល់ណាក៏ដល់ដែរប៉ុន្តែលូតែកុំឲ្យតែបលុតបលុតយកឆេទីតាដល់បលុតសិនបាទតើទៅសិនហើយបលុតតែពេលបលុតម៉ាស៊ីនអាហ្នឹងបានអត់អាចប្រឆេះទៅទៀតបានបាននោះត្រូវជើងគាត់របួសធាក់ចំមុខហ្មងណាមិត្តតាមរៀងមួយមួយងៅងៅខ្ញុំមានញាក់
ខ្ញុំក៏មើលចកក្រោយទៅទៅចំពោះចូលតែដល់ពេលខ្ញុំចូលខ្ញុំមកសំដែងបាទបងប្អូនជាវរត់ចេញជួយដែរតែជួយអត់តាន់ចាជួយអត់តាន់មិញទៅបងមកជើងរបួសអញ្ចឹងបងយល់ការគ្រីតដាក់ពាក្យបណ្ដឹងទៅអញ្ចឹងទៅដាក់ពាក្យបណ្ដឹងទៅព្រោះសមត្ថកិច្ចជិតនេះដែរគីឡូសមត្ថកិច្ចគាត់ប្រកាសទៅបាទប្រិមិត្តករណីធាក់ប្លន់បាទហើយធាក់មនុស្សស្រីទៀតណាមិត្តយើងអងនេះហើយក្បាយនឹងដល់ផ្ទះទៅហើយណាបាទជីកផ្ទះហើយហើយប្លន់គាត់យកតែម្ដងបាទពេលដែលធាក់ដួលភ្លាមនេះគឺលើកម៉ូតូយកតែម្ដងបាទនេះកន្លែងនោះប្រិមិត្តយើងបាទដាក់ជ្រក់នោះណាបាទកន្លែងសណក់ដើរមកនោះបាទនោះគាត់ច្អល់ទីតាំងនោះគឺនោះកន្លែងសាច់ឆ្កែហ្នឹងហ៎ហួនតិចហ៎បាទបាទហើយម៉ូតូស្គប់ពីរបស់សោបាទសោធ្វើដំណើរដែរអីចឹងផ្លាក់លេខបាទខ្ញុំពេញ1 IS បាទយើងប្រកាសផ្លាកលេខសិនប្រិមិត្តយើងទាំងអស់គ្នាបាទប្រកាសផ្លាកលេខសិនដើម្បីឲ្យសមត្ថកិច្ចបានឃើញនឹងជួយមើលក្លាមមើលបាទជួយក្លាមមើលវានិយាយទៅវាទីមកវាវាតិចតកោម៉ូតូជាមួយនឹងចកោតយើងហ្មងដល់ទៀតហើយផ្ទះបងនៅកន្លែងភ្លើងមុខនេះហ្នឹងហើយអញ្ចឹងបត់ចុះក្នុងតិចណាហើយមុននឹងចេញពីណាមកបាទអញ្ចឹងហ៎បាទយើងប្រកាសផ្លាកលេខគាត់បន្តិចបាទម៉ូតូរបស់គាត់គឺប្រភេទ Scoopy សេរីឆ្នាំ2021បាទប្រើ Smart Key ដែលពណ៌សដែលបំពាក់ស្លាកលេខភ្នំពេញបាទ1 IS 64និង34បាទ64និង34ប្រិមិត្តទូទាំងជនយើងទាំងអស់គ្នាបាទករណីធាក់ប្លន់ពីមុនមកនៅផ្លូវនេះភូមិនេះដែរមានរឿងចឹងចឹងអីអត់ដែរមានទេអត់មានបាត់អត់ដែរមានទេណោះស្ងាត់ស្ងាត់ឆឹងហើយគាត់អត់ដែរមានបាត់អីដែរអត់ដែរអត់ដែរមានទេទៅតាំងថ្ងៃហ្នឹងគាត់ស្រែកមកថ្ងៃហ្នឹងទៅថ្ងៃហ្នឹងមានបលហេតុទាំងអីដំបងឡើយនឹងបងប្រុសឮមិនវិញណាតែបានសម្រាប់ចិត្តចេញពីផ្ទះមកអូខ្សែតែចោលអត់មកវៃគ្នាហើយខ្ញុំដេកក្នុងមុំក៏លឺសោតែចាស់ចោលជួយខ្ញុំផងក៏ស្រែជួយផងចឹងតែម្ដងខ្ញុំមានណាយនេះដល់ពេលចេញមកអត់តាន់ចេញតែចេញមិនអត់តាន់អត់តែមានបាទតែអត់តែមានបញ្ហាអីទេយកប្លុកក៏អត់តែមានណាបាត់អីមានបាត់អីដែរអត់មានទេទៅលើកវិញតែយ៉ាងវិញជីបងវត្តហ្នឹងអើលើកទៅលើកទៅពុយតោះនេះតាមបងស្រី